បាទជួបគ្នាសាច់ថ្មីទៀតហើយជាមួយនឹងលំហាត់ទី7ចំណុចគោរោគពហុគុណរួមតូចបំផុតបាទ PPCM ឬក៏ LCM នៃ34 420ហើយនឹង245បាទអញ្ចឹងយើងកុំអោយខាតពេលវេលាយើងបំបែកបាទយើងបំបែកតួនីមួយៗចំនួននីមួយៗហ្នឹងទៅជាផលគុណកតាបឋមសិនមកអញ្ចឹងយើងបំបែក34បាទ34ស្មើនឹងបាទ34ស្មើនឹង2គុណឲ្យ17បាទ34 2ស្មើ2គុណឲ្យ17ណាបាទហើយមួយទៀតបាទយើងបំបែក420ស្មើបាទ420ស្មើនឹង2បាទគុណឲ្យបាទធំម្លេះអូខេ2គុណឲ្យចាំសញ្ញាធំនេះគុណធំពេកហើយបាទយើងដាក់តូចចឹងមកបាទ2គុណឲ្យ2ទៀតបាទ2គុណឲ្យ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 3គុណឲ្យ5គុណឲ្យ7បាទស្មើនឹងអើកន្លែងនេះយើងទុកសេជាការ៉េជាអីណាអូខេហើយយើងបន្តិចទៀតយើងនឹងរៀបវាឲ្យល្អអូខេឥឡូវយើងមួយទៀតសិនមក245បាទស្មើ245នេះគឺស្មើ5គុណនឹងអឺ7បាទគុណនឹង7ហើយគុណនឹង7ទៀតបាទឥឡូវយើងនឹងរៀបចំវាដាក់ឲ្យស្មើតិចណាកន្លែងនេះគឺយើងដាក់ស្មើដែរមកបាទយើងសេស្មើណាដាក់មកមុខយើងមកដើម្បីយើងងាយស្រួលមើលណាអញ្ចឹងកន្លែងនេះគឺ2គុណឲ្យ17នៅដដែលដោយសារវាហើយបាទ2គុណ7ដដែលដោយសារវាអត់មានលើកជាការ៉េទេកន្លែងនេះនេះបានលើកមានជាទៅជាយើងសរសេរទៅជាស្វ័យគុណផងដើម្បីយើងងាយស្រួលលើកណាអូខេអញ្ចឹងឥឡូវ2នេះគឺ2ស្វ័យគុណ2ណាបាទ2ស្វ័យគុណ2គុណនឹង3បាទគុណនឹង5គុណនឹង7អូខេហើយមួយនេះទៀតស្មើនឹង5បាទ5អឺគុណនឹង7បាទ7ស្វ័យគុណ2អូខេឥឡូវយើងមើលរួមណាអញ្ចឹងដោយសារតែការរួមនេះនៅក្នុងនេះការរកពហុគុណរួមទៅបំផុតនេះកាលមុនយើងដាក់ថាមានរួមចែមានរួម2នេះហើយនឹង2នេះណានេះ2នេះហើយនឹង2នេះរួមគ្នាប៉ុន្តែអានេះអត់មានទេហើយលេខ7នេះអានេះមានអានេះមានតែអានេះអត់មានទេហើយ5នេះមានបាទកន្លែងនេះមានប៉ុន្តែខាងលើអត់មានទេណាអញ្ចឹងការរកពហុគុណនេះគឺមានភាពលំបាកបន្តិចបាទដោយសារតែអូខេចាំមើលគាត់នឹងធ្វើឲ្យមើលអញ្ចឹងកន្លែងនេះណាបងប្អូនត្រូវតែចាំណាចំពោះការរកពហុគុណរួមតូចនេះគឺយើងត្រូវតែចាំ2អា2នេះរួមអញ្ចឹងយើងយក1ណា
រួមតែ2ក៏យល់ដែរណាមិនមែនចាំបាច់រួមទាំង3ទេបើតួចែកអីគឺរួមទាំង3អញ្ចឹងទៅប៉ុន្តែបើពហុគុណគឺរួមតែ2ក៏យល់ដែរប៉ុន្តែយកអាណាដែលមាននិទសនធំជាងគេឬក៏ស្វ័យគុណធំជាងគេណាអញ្ចឹងយើងកន្លែងនេះយើងយកបាន2មួយហ៎បាទ2 2ហ្នឹងគឺស្វ័យគុណ2យើងយកអា2ស្វ័យគុណ2អា2ធម្មតាយើងអត់យកទេបាទហើយបន្តមកទៀត3អត់មានទេមែនទេ3លេខ3អត់មានទេមានតែ1នេះឯងបាទមានតែ1ហ្នឹងទេអញ្ចឹងយើងយក3មួយបាទហើយគុណហ្នឹង5បាទ5យើងមើលអានេះ5មាន2អញ្ចឹងអានេះ5ដែរអញ្ចឹង5ដូចគ្នាអត់មានស្វ័យគុណធំទេអញ្ចឹងយើងយក1យក5បាទហើយ7នេះ7អញ្ចឹងយើងយក1ដែរប៉ុន្តែយកអាស្វ័យគុណធំនេះណាគឺយក7ស្វ័យគុណ2បាទយក7ស្វ័យគុណ2បាទបន្តមកយើងយក17 17ណាតែ17តែ1ទេអូខេបាទឥឡូវនេះគឺយើងបានហើយស្មើឥឡូវយើងគុណបញ្ចូលណាបាទចាញ់នេះអត់ចង់ស្មើគ្នាបាទឥឡូវយើងគុណបញ្ចូលណាអឺយើងចាប់ដើមគុណវាបញ្ចូលមកអឺ2 2ដង4ណាអូខេហ្នឹងហើយឥឡូវយើងគុណវាបញ្ចូលមកចម្លើយគឺបានលំហិតកោបាទចម្លើយគឺបាន49,980បាទយ៉ាតើយ៉ាងម៉េចចេះរៀល49,980បាទចម្លើយបាន49,980អូខេអញ្ចឹងនេះជាចម្លើយនេះជាពហុគុណរួមតូចបំផុតណានៃចំនួនទាំង3នេះបាទចំនួនទាំង3នេះគឺពហុគុណរួមតូចបំផុតគឺ49,980អូខេអញ្ចឹងយើងអាចដាក់ចម្លើយមកបាទដូចនេះចឹងមកយើងសេធម្មតាមកដូចនេះបាទដូចនេះអឺសុំកូពីវិញលឿននេះសុំកូពីនេះប៉ុន្តែអក្សរដូចជាខុសហ្វុនណាបាទឥឡូវយើង format វាអូសវាដូចគ្នាមកបាទស្មើបាទស្មើនេះស្មើ49,980បាទចឹងចម្លើយគេប៉ុណ្ណេះណាបាទហើយបងប្អូនកុំភ្លេចគូបន្ទាត់ផងណាដល់ពេលដែលយើងធ្វើហើយបាទគូបន្ទាត់ទៀតផងហើយមួយទៀតអឺសូមរំលឹកបន្តិចពាក់ព័ន្ធទៅនឹងការរកនេះរួមបាទផលកតារួមណាកតារួមការរកកតារួមហ្នឹងគឺมันចាំបាច់ទាំង3នេះទេតែ2ក៏យើងយកដែរណាចាំកន្លែងហ្នឹងរួមតែ2ក៏យើងយកដែរប៉ុន្តែយកចំនួនណាដែលមាននិទសនធំជាងគេបាទឬក៏មានស្វ័យគុណធំជាងគេណាបាទយ៉ាងអរគុណនៅក្នុងលំហាត់កោនេះគឺមានតែប៉ុណ្្នឹងយើងជួបគ្នានៅក្នុងលំហាត់ខោបន្តទៀត